ស្វាកម្មការ Flash New On Drachen សង្រ្គាមនៅអ៊ុយក្រែនឈានចូលប្រតិបត្តិថ្មីប៉ុតជាមិនធម្មតាមែនរុស្ស៊ីចាប់ផ្ដើមបញ្ចេញអាវុធកឹបគឺអាវុធ Lazya មកហើយប៉ន្តែអត្រីកខ្លាក្រុមតកវ្លាឌីមពូទីនអាចត្រីរោះក៏រួចតុនសាយក៏រួចគណៈលិហិតលាហៀងលឺថាបកសម្ព័ន្ធយោធា NATO កំពុងតែពិភាក្សារឿងវាយកដំបនដនបាស់និងដំបនក្រមៀលពីគណ្ដាប់ដៃរុស្ស៊ីមកវិញ ហ <Sess> ើយបើកើតរឿងបែបនេះមែននោះអញ្ចឹងមានន័យថាសង្គ្រាមរុស្ស៊ីលអ៊ុយក្រែនទំនងជាចូលដាក់ដើមហើយនេះបើយោងតាមការចេញផ្សាយរបស់ដបដាយសារព័ត៌មាន CNN មន្ត្រីយោធាម្នាក់របស់អង្គការ NATO ដែលដឹងរឿងសម្ងាត់បានច្រើនបានប្រាប់ CNN កាលពីថ្ងៃពុធថាសង្គ្រាមនៅអ៊ុយក្រែននៅក្នុងត្រឹងគ្មានភិក្ខាខាងណាអាចយកគ្នាខាងណាបានទេនៅក្នុងប្រមាណសប្តាហ៍ខាងមុខនេះ ប៉ុន្តែវាក៏កំពុងតែផ្លាស់ប្ដូរបរិបទថ្មីដោយវាទំនោរជាអាចអំណោយផលឲ្យខੰងអ៊ុយក្រែនច្រានជាងហើយបច្ចុប្បន្ននៅក្នុងចង្កោបអង្គការ NATO ក៏កំពុងតែមានការពិភាក្សាគ្នាផងដែរថាតើអ៊ុយក្រែនអាចមានលទ្ធភាពវាយកដណ្ដំតំបន់គ្រីមៀដែលរុស្ស៊ីកាត់យកនៅក្នុងឆ្នាំ2014និងដំបន់ដនបាសដែលក្រុមផ្ដាច់ខ្លួនរឹបអូសយកនៅក្នុងឆ្នាំ2014ដូចគ្នាមកវិញបានដែរឬក៏អត់ មន្ត្រី NATO រូបនេះបានបន្តថាលោកកិតថាអ៊ុយក្រែនប្រកាសជាអាចវាយកដណ្ដាមតំបន់ទាំងពីរនេះមកវិញបានបើទោះបីជាមិនបានឆាប់ក៏គុំតែបានដែរឲ្យតែនៅតែបន្តប្រយុទ្ធតទៅមុខទៀតលឺមន្ត្រី NATO និយាយបែបនេះទាំងទាំងគ្នានោះរុស្ស៊ីបានប្រកាសថាខ្លួនបានដាក់ពង្រាយអាវុធទិពដឧចាគឺអាវុធ Lazian នៅក្នុងប្រទេសអ៊ុយក្រែនហើយ លោក Yuri Borisov អនុរដ្ឋមន្ត្រីរុស្ស៊ីដែលទទួលបន្ទុកផ្នែកអភិវឌ្ឍយោធារុស្ស៊ីបានលើកឡើងថាអាវុធទៅពនេះមានប្រភេទ Persvit និង Zadirra ហើយវាអាចបំបង្កាយពីផ្នែកផ្កាយរណបក្នុងរយៈកម្ពស់រហូតដល់1500គីឡូម៉ែត្រពីដីនិងអាចបាញ់កំទេចតរនអោយរលាយខ្លាយជាផេះបានយ៉ាងមានប្រសិទ្ធភាព បាទទៅបីជារុស្ស៊ីបញ្ចេញអាវុធទៅប្រភេទនេះក៏ប៉ុណ្ណិមែនប៉ុន្តែប្រធានាធិបតីមីតូជជិតធំសម្តីហ៊ានមិនចោះញោមនឹងសត្រូវវ៉ូឡូដេមៀសាលែនស្គីមិនព្រឺរោមនឹងឡើយហើយថែមទាំងបានផ្សាយចំអកឲ្យរុស្ស៊ីវិញថាឥឡូវនេះអត្រីកខ្លាក្រុមតកកឈានដល់ដំណាក់កាលត្រដកខ្យល់ហើយឬក៏តរច្រកទៅហើយ ទៅបញ្ចេញអាវុធប្រភេទនេះដើម្បីសន្សំចម្ចាយក្របមីស៊ីររបស់ខ្លួនលោកសាលែនស្គីបានពន្យល់ថាមកដល់លងពេលនេះសង្គ្រាមទ្រង់ទ្រៃធំបានឈានដល់ខែទី3ទៅហើយហើយស្រាប់តែរុស្ស៊ីបញ្ចេញអាវុធអាចាររបស់ខ្លួនតែម្ដងនេះសໍបញ្ជាក់ឲ្យឃើញថា បេសកកម្មរបស់រុស្ស៊ីបរាជ័យទាំងស្រុងហើយពលមិនខអំពីណាស៊ីអាឡម៉ង់ទេដែលខំបញ្ចេញអាវុធដ៏អស្ចារ្យដើម្បីកុំឲ្យចាញ់សង្គ្រាមលើកលើកទី2ប៉ុន្តែទីបំផុតនៅតែចាញ់តลอดតែបាននោះហេតុដូច្នេះមានតែរងចាំមើលតែថាតើរុស្ស៊ីពិតជាចាញ់សង្គ្រាមនៅអ៊ុយក្រែនដោយសម្ដីរបស់ប្រធានាធិបតីបេះដូងដៃរបំនេះមានឬក៏យ៉ាងណាឬក៏រុស្ស៊ីអាចរបូតទាំងអង្គពលទ្វីបគីរមៀដោយមិនត្រីណាតូលើកឡើងមែនឬក៏អត់ តាមភ្លើងធំហូហ្វិកសឺដែរអាមេរិកផ្ដាល់ឲ្យអ៊ុយក្រែនត្រូវបានកម្ទេចអស់មួយចំនួនធំហើយមានទីហេតុអ៊ុយក្រែនសរុបចំនួន959នាក់នៅរោងចក្រសឡតដៃអាសូស្តែលក្នុងទីក្រុងមារីយ៉ាប៉ុលបានលើកទងសព្រមទាំងបកកលខ្លួនបើគិតចាប់តាំងពីថ្ងៃច័ន្ទរហូតមកដល់ពេលនេះនេះគឺជាសម្ដីអះអាងរបស់រុស្ស៊ីដែលត្រូវបានចោទប្រកាន់ពីភ្នាក់ងារសារព័ត៌មានរយទើ ក្រសួងការទូតរុស្ស៊ីបានលើកឡើងការពីថ្ងៃពុធថាមានទីហេនអ៊ុយក្រានចំនួន694នាក់នៅក្នុងនោះរួមមានទាំងសមាជិកនៃកងជីវពល Azov ផងបានសុគតចាត់បគុលខ្លួនក្នុងរយៈពេល24ម៉ោងចុងក្រោយហើយនៅក្នុងនោះមាន29នាក់បានរងរបួសប៉ុន្តែបើទោះបីជាយ៉ាងណាមេបញ្ជាការកំពូលកំពូលនៅរោងចក្រ Azostel នេះនៅតែមិនទាន់ប្រាប់បគុលខ្លួននៅឡើយទេ។នេះបងយោងតាមមេដឹកនាំផ្ដាច់ខ្លួនម្នាក់ដែលមានឈ្មោះថាដេនីសដែលរុស្ស៊ីគ្រប់គ្រងនៅពីក្រោយ ក្រៅពីនេះក្រសួងការពិជរិយសាស្ត្រក៏បានលើកឡើងផងដែរថា กองយោធារុស៊ីក៏បានបាញ់មីស៊ីលស្រោចលើដំបន់ Soleda ដែលស្ថិតនៅក្នុងដំបន់ Donetsk ផងដែរដោយបដោតគោលដៅលើទីហានស៊ីឈ្នួលនិងបំផ្លាញគ្រឿងសឹករបយក្រែនបានមួយចំនួនធំក្នុងនោះគឺមានទាំងយន្តហោះ SU-24 កាំភ្លើងធំនិងប្រព័ន្ធមីស៊ីលប្រឆាំងរថក្រោះ S-300 ជាដើមព្រមទាំងបំផ្លាញទីតាំងយោធារបយក្រែនរាប់រយចំណែកទៀតផងហើយអ្វីដែលកាន់តែពិសេសនោះគឺកំទេចកាំភ្លើងធំ Howitzer M-777 150 5មីលីម៉ែត្រដែលផលិតដោយអាមេរិកមួយចំនួនធំផងដែរថ្មីត្បិតរុស្ស៊ីបន្តការវាយ៉ាងសន្ទឹកសន្ទប់បែបនេះប៉ុន្តែប្រធានាធិបតីបេដងដៃវ្លូដីមៀសាលែនស្គីបានសច្ចាថានឹងតស៊ូវាដណ្ដាមយកទឹកដីដែលបានបាត់បង់ទៅវិញឲ្យដល់តែបានទាំងអស់កន្លងនោះមានដូចជាទីក្រុងភៀកខាងត្បូងទីក្រុងខឺសិនទីក្រុងមីលីតូបុលនិងទីក្រុងម៉ារីយ៉ូបុលជាដើម ទីហានរុស៊ីដែលត្រូវបាននាំខ្លួនយកមកលាងសៅវនាការកាត់ទោសដំបងគេនៅអ៊ុយក្រែនពីបទពាក់ប្រកតិកម្មសង្គ្រាមនោះកាលពីថ្ងៃពុទ្ធបានផ្សារភាពអំពីទូខមោះហើយថាពិតជាបានសម្រាប់ជនស៊ីវិលវិញជាជំនះម្នាក់ពិតមែន លោកវ៉ាល់ឌីមស៊ីស៊ីម៉ារីនអាយុ21ឆ្នាំជាទាហានរុស្ស៊ីដែលមានទូរន िती ជាមេបញ្ជាការកងរត់ក្រាស់នោះត្រូវបានចោតបក័ណ្ឌពីបົດបាញ់សម្លាប់ជនស៊ីវិលវ័យចំណាស់ម្នាក់ដែលមានអាយុ62ឆ្នាំនៅក្នុងភូមិមួយនៃភូមិខាងជើងប្រទេសអ៊ុយក្រែនកាលពីថ្ងៃទី28ខែកុម្ភៈហើយប្រសិនបើត្រូវបានផ្ដន់ទារទោសមេនោះទាហានរុស្ស៊ីរូបនេះអាចប្រឈមនឹងការជាប់ពន្ធនាគារអស់មួយជីវិតអ៊ុយក្រែនបានចោតបក័ណ្ឌទាហានរុស្ស៊ីថាបានប្រព្រឹត្តអំពើប្រិយផ្សាយយងខ្នងលើជនស៊ីវិលនៅអ៊ុយក្រែន ហើយបានរកឃើញអំពីការប្រព្រឹត្តដែលអាចពាក់ព័ន្ធទៅនឹងអุกម្មសង្គ្រាមជាង10000ករណីប៉ុន្តែរុស្ស៊ីបានលើកឡើងថាទាំងនេះ subset ជារឿងប្រឌិតទាំងអស់ กองយោធាអ៊ុយក្រែនបានអាះអាងថាពួកគេបានវិតដាំបុកវិញនៅទឹកដីមួយផ្សេងទៀតនៅตำบลកកគីវគណៈដែលกองតោបរបស់ខ្លួននៅតែបន្តការវាយបកលើទីហានរុស្ស៊ីនៅក្នុងตำบลនេះទីតាំងដែលกองតោបអ៊ុយក្រែនបានអាះអាងថារំដោះបានគឺตำบล Dementika ដែលមានចម្ងាយប្រហែលជា35គីឡូម៉ែត្រពី phía ខាងជើងตำบลកកគីវ ទីក្រុងអ៊ុយក្រែនបានបន្តឲ្យដឹងថាការប្រយុទ្ធគ្នានៅតែបន្តនៅក្នុងផ្នែកផ្សេងនៃដំបន់នេះហើយកងកម្លាំងរុស្ស៊ីកំពុងតែរុលទៅមុខជាវិញភូមិដែលស្ថិតនៅជិតព្រំដែនភាគខាងជើងឈៀងខាងកើតនៃដំបន់កើគីវនៅកន្លែងផ្សេងទៀតជំនាញជាតិអ៊ុយក្រែនបានរាយការណ៍ថានៅក្នុងដំបន់លូខានកងពលតូចប្រតិកម្មរហ័សរបស់ខ្លួនបានបម្លែងស្ពានដើម្បីបញ្ឈប់ការរុលទៅមុខរបស់កងកម្លាំងរុស្ស៊ីឈ្មោះទៅកាន់ទីក្រុង Zavorodnitsk និងទីក្រុង Ssichan អង្គភាពយោធាអ៊ុយក្រែនក៏បានបន្តរេរាំងកងកម្លាំងរុស្ស៊ីដែលកំពុងតែព្យាយាមឈ្លោតទៅភូមិទីាកំបងនៅតាមបណ្ដុំដូណេតផងដែរ ក្រសួងការបរទេសរុស្ស៊ីបានលើកឡើងការពីថ្ងៃពុធថាប្រទេសខ្លួនបានសម្ raiz ប្រកាសបណ្តឹងមន្ត្រីទូតបរ່າງចំនួន34នាក់ដើម្បីជាការឆ្លើយតបទៅនឹងការសម្ raiz ຈັດរបស់ប្រទេសបរ່າງក្នុងការបណ្តឹងមន្ត្រីទូតរុស្ស៊ីចំនួន41នាក់កាលពីខែមេសាក្រសួងការបរទេសរុស្ស៊ីបានបញ្តតថាឯអគ្គរដ្ឋទូតទូតបរ່າງប្រចាំទីក្រុងមូស្គូលោកលឺវីត្រូវបានកោះហៅការពីថ្ងៃពុធដើម្បីប្រាប់ឲ្យដឹងពីការមិនពេញចិត្តរបស់រុស្ស៊ីចំពោះការសម្ raiz ຈັດបង្កហេតុដល់អយុធធររបស់អាញាធិបតីបរ່າງ ក្រសួងនេះបានសង្កត់ធ្ងន់ថាទងធ្វើរបបបារាំងបានធ្វើឲ្យខូចខាតយ៉ាងធ្ងន់ធ្ងរក៏ដល់ដំណាក់ដំណូររុស្ស៊ីបារាំងនឹងកិច្ចសហប្រតិបត្តិការទ្វេភាគីប្រកបដោយផ្កាស្ថាបនិកហើយដូចនេះដើម្បីជាការឆ្លើយតបរុស្ស៊ីបានសម្្រាច់បណ្ដិញមន្ត្រីទូតបារាំងចំនួន34នាក់វិញកាលពីថ្ងៃពុធដល់ដើមនោះក្រសួងការបរទេសរុស្ស៊ីក៏បានសម្្រាច់បណ្ដិញមន្ត្រីទូតអេស្ប៉ាញចំនួន27នាក់ចេញពីប្រទេសរុស្ស៊ីផងដែរដើម្បីជាការឆ្លើយតបទៅនឹងការសម្្រាច់ចាត់របស់អេស្ប៉ាញក្នុងការបណ្ដិញមន្ត្រីទូតរុស្ស ចំនួន27អ្នកចេញពីប្រទេសអេស្ប៉ាញនៅក្នុងខែមេសាដូចគ្នាសូមអរគុណសម្រាប់ការតាមដាន Flash News អន្តរជាតិ